ភាសាកូរ៉េវគ្គ5មេរៀនទី3ភាគទី2ខ្ញុំមានបំណងដាក់ពាក្យស្នើសុំសំណងធានារ៉ាប់រងភូហមគឺមឺស៊ីនឆុងហារ៉ូកូហេយ៉ូ대화2작업하다가손을다쳤는데혹시병원비를지원받을수있을까요언제어디에서어떻게다치셨는지말씀해주시겠어요3일전에작업장에서연마작업을하다가손이기계안으로빨려들어갔어요많이다치셨겠네요지금은좀괜찮으세요네사고난후에빨리수술을받아서괜찮아요다행이네요산재를신청하려면재해발생당시의진료기록이중요합니다우선이신청서한부작성해주시고요병원에서진단서를받아오시면됩니다การสนทนาที่2ในขณะสนทนายังเคยมีภารุงជាមួយនឹងจิกวันจิกวันកន្លែងនេះគឺជាបុគ្គលិកដែលធ្វើការនៅក្រុមហ៊ុនធានារ៉ាប់រងផារូបាននិយាយថាចកបហាតាកាសូននឹងថាឆាប់នឹងទេមានន័យថាគឺនៅពេលដែលធ្វើការគឺបានត្រូវរបួសដៃចកបហាតាកានៅពេលដែលធ្វើការទម្រង់តាកាគឺនៅពេលដែលធ្វើអ្វីមួយមានអ្វីមួយទៀតចូលមកកាត់សូននឹងថាឆាប់នឹងទេគឺមានន័យថាបានត្រូវរបួសដៃដូច្នេះនៅកំឡុងពេលដែលគេធ្វើការគឺមានសកម្មភាពមួយទៀតគឺត្រូវរបួសដៃចូលមកកាត់ដូច្នេះកំឡុងពេលដែលធ្វើការគឺបានត្រូវរបួសដៃហុកស៊ីភ្យងវ៉ាន់ប៊ីរឺជីវ៉ាន់ផាទូស៊ុយស៊ីលកាយូហុកស៊ីមានន័យថាប្រហែលភ្យងវ៉ាន់ប៊ីមានន័យថាថ្លៃមន្ទីរពេទ្យជីវ៉ាន់នៅកន្លែងនេះគឺមានន័យថាការគ្រប់គ្រងដូច្នេះការគ្រប់គ្រងនៅថ្លៃមន្ទីរពេទ្យផាទូស៊ុយស៊ីលកាយូតើអាចទទួលបានដែរឬទេដូច្នេះប្រហែលជាអាចទទួលបាននៅការគ្រប់គ្រងនៅថ្លៃមន្ទីរពេទ្យដែរឬទេដូច្នេះមានន័យថាគេត្រូវរបួសដៃគេមកសួរបញ្ជាក់តើអាចទទួលបាននៅការគ្រប់គ្រងថ្លៃមន្ទីរពេទ្យគឺសំដៅទៅលើការគ្រប់គ្រងផ្នែកសំណងជីកវ៉ាន់បាននិយាយថាអនជេអូឌីសអូតូខេថាជីសនុនជីម៉ាស៊ីមហេជូស៊ីកេសអយអនជេមានន័យថានៅពេលណាអូឌីសនៅទីណាអតុខេរបៀបម៉េចថាជីសតនឹងជីមានន័យថាការដែលបានត្រូវរបួសម៉ាស៊ុនហេជូស៊ីកេសយោតើនឹងជួយមានប្រសាសន៍បានដែរឬទេដូច្នេះមានន័យថាគេឲ្យជួយមានប្រសាសន៍ជួយប្រាប់អំពីការដែលបានត្រូវរបួសនោះនៅពេលណាទីកន្លែងណាហើយដោយរបៀបម៉េចផារូឆ្លើយថាសាមអ៊ីលឆាននេឆាក់ខប់ចាងអ៊ីសោយ៉ាងណាចកបពឺហតាកាសូនីគីគេអានរោប៉ឡោទរខសយោដូច្នេះយើងបកពីមួយមួយសាមអ៊ីលឆាននេមានន័យថា3ថ្ងៃមុនចកបចាងអេសោនៅកន្លែងធ្វើការយ៉ាងណាចកបមានន័យថាការងារខាត់យ៉ាងណាហតាមានន័យថាខាត់គឺខាត់ឲ្យរលោងយើងរៀននៅមេរៀនមុនរួចហើយហតាកាមានន័យថានៅពេលដែលធ្វើដូច្នេះគឺនៅ3ថ្ងៃមុននៅពេលដែលធ្វើនៅការងារខាត់នៅឯកន្លែងធ្វើការសូនីគីគេអានរោប៉ាឡោធរកសយោគឺមានន័យថាដៃគឺបានស្រូបចូលទៅក្នុងម៉ាស៊ីនសូនមានន័យថាដៃគីគេម៉ាស៊ីនអានរោមានន័យថាតាមខាងក្នុងប៉ាឡោមកពីប៉ាលីដាមានន័យថាត្រូវបានស្រូបដូច្នេះបំបែកបច្ចុប្បន្នកាលថាជាប៉ាឡោមកពីប៉ាល់តាប៉ាល់តាគឺមានន័យថាស្រូបជញ្ជក់ឬក៏បឺតដូច្នេះប៉ាឡោទិរខាសយោគឺមានន័យថាបានស្រូបចូលទិរខាដាគឺមានន័យថាចូលទៅដូច្នេះឃ្លានេះមានន័យថាផារូកាលពី3ថ្ងៃមុននៅពេលដែលគាត់ធ្វើនៅការងារខាត់នៅកន្លែងធ្វើការដៃរបស់គាត់គឺបានស្រូបចូលទៅក្នុងម៉ាស៊ីនជីកវ៉ាន់បាននិយាយថាម៉ានីថាជីសកេតនេយោមានន័យថាគឺបានត្រូវរបួសខ្លាំងមែនហើយ
지금은 좀 괜찮으세요? 에라니 다음은 아이데이를 바로 잘하다. 네, 사고 난 후에 빨리 수술을 받아서 괜찮아요. 미네타 밭 크로이 페레갓 크루타나 밭 도투르 가베갓 플림플림 하이 문 아이데 사고 난 후에 미네타 크로이 페레갓 크루타나 빨리 양 룬 수술 미네타 가베갓 파타서 비프로타 밭 도투르 ដូច្នេះ ពីព្រោះតែបានទទួលនៅការប្រកាសយ៉ាងលឿន ខេនឆានណាយូ មិនអីទេ ជីកវាន់ បាននិយាយថា ថាហេងីនីយូ មានន័យថា ពិតជាសំណាងល្អមែន សាន់ជេរឺ សិនឆង អារម្មណ៍ញន ប្រសិនបើមានបំណង ដាក់ពាក្យស្នើសុំ នៅសំណង គ្រោះថ្នាក់ការងារ សាន់ជេ មានន័យថា គ្រោះថ្នាក់ការងារ នៅទីនេះគឺ មកពី សាន់ជេ ភូហម គឺ ការធានារ៉ាប់រងគ្រោះថ្នាក់ការងារសិនឆងអារម្មណ៍ញ៉ាំប្រសិនបើមានបំណងដាក់ពាក្យស្នើសុំជាហេផលសេងថាងឈីឈិនឡូគិរុគីជុងយូហាមនីដាជាហេមានន័យថាគ្រោះថ្នាក់ឬក៏គ្រោះមន្តរាយផលសេងមានន័យថាការកើតគឺជានាមការកើតឡើងថាងឈីគឺមានន័យថាពេលនោះឬក៏ម៉ោងនោះឈិនឡូគឺមានន័យថាការព្យាបាល គឺមានន័យថាការកត់ត្រាទុកគឺជានាមជុងយោហាមនីដាមានន័យថាសំខាន់ដូច្នេះប្រសិនបើមានបំណងដាក់ពាក្យស្នើសុំនៅការធានារ៉ាប់រងគ្រោះថ្នាក់ការងារជាហេផលសេងថាងឈីឈិនឡូគិរុគីមានន័យថាការកត់ត្រាការព្យាបាលនៅពេលនោះដែលកើតឡើងនៅគ្រោះថ្នាក់ជុងយោហាមនីដាគឺសំខាន់ដូច្នេះឈិនឡូគិរុ ទីនេះការកត់ត្រានៅការព្យាបាលគឺសំដៅទៅលើរបាយការណ៍របស់គ្រូពេទ្យដែលបានកត់ត្រាទុកនៅការព្យាបាលនៅពេលដែលកើតគ្រោះថ្នាក់នោះឧសនអ៊ីសិនឆងសហានប៊ូឆាក់សងហេជូស៊ីកូយូឧសនមានន័យថាជាដំបូងគីជាគុនកិរិយាអ៊ីសិនឆងសមានន័យថាពាក្យស្នើសុំនេះហានប៊ូមានន័យថាមួយផ្នែក ឆាក់សងហតាគឺមានន័យថាសរសេរចេញឬក៏សរសេរពង្រៀងដូច្នេះឆាក់សងហេជូស៊ីកូយូគឺមានន័យថាសូមជួយសរសេរបំពេញផងដែរដូច្នេះអ៊ូសនគឺជាដំបូងសូមជួយសរសេរមួយផ្នែកនៃពាក្យស្នើសុំនេះភ្យងវ៉ានីសជីនតាន់សរឺផាតាអូស៊ីញ៉ាំធីនីដាភ្យងវ៉ានីសនៅមន្ទីរពេទ្យជីនតាន់សរមានន័យថាគឺរបាយការណ៍ពិនិត្យសុខភាព ឬក៏របាយការណ៍រោគវិនិច្ឆ័យផតាគឺមានថាទទួលដូច្នេះទទួលនៅរបាយការណ៍ពិនិត្យសុខភាពឬក៏រោគវិនិច្ឆ័យនៅមន្ទីរពេទ្យហើយអូស៊ីញ៉ាំធីនីដាប្រសិនបើមកគឺបានហើយមានន័យថាបុគ្គលិកគេឲ្យបំពេញនៅពាក្យស្នើសុំសិនរួចទៅទទួលនៅរបាយការណ៍រោគវិនិច្ឆ័យពីមន្ទីរពេទ្យហើយប្រសិនបើមកម្ដងទៀតគឺបានហើយ យើងជួបដល់ការរៀនពាក្យទី2យើងរៀនអំពីភ័មគឹមឆងគូភ័មគឹមមានន័យថាប្រាក់សំណងធានារ៉ាប់រងឆងគូមានន័យថាការទៀមទាដូច្នេះការទៀមទាប្រាក់សំណងធានារ៉ាប់រងពាក្យខាងក្រោមភ័មគឹមមើលឆងគូហាដាគឺមានន័យថាទៀមទានៅប្រាក់សំណងធានារ៉ាប់រងភ័មគឹមមានន័យថាប្រាក់ធានារ៉ាប់រងឆងគូហាដាទៀមទា ជីគប សិមសារឺផតា មានន័យថា ទទួលការវិនិច្ឆ័យអំពីការទូទាត់ប្រាក់ ជីគប មានន័យថា ការទូទាត់ប្រាក់ សិមសា មានន័យថា ការវិនិច្ឆ័យឬក៏ការពិចារណា ផតា មានន័យថា ទទួល ដូច្នេះ ទទួលការវិនិច្ឆ័យអំពីការទូទាត់ប្រាក់ ចំណែកឯភ័មគឹមមើលជីគឹបហាតាគឺមានន័យថាទូទាត់នៅប្រាក់សំណងធានារ៉ាប់រង
보험 금 미네타 프라삼농 드니라브롱 지급 하다 금 미네타 두트와트브라 보험 금을 타다 금 미네타 도툴 프라삼농 드니라브롱 보험 금 미네타 프라삼농 드니라브롱 ថាដានៅក្នុងន័យនេះគឺមានន័យថាទទួលជាមួយនឹងប្រាក់រង្វាន់គឺមានន័យថាទទួលជាមួយនឹងយានជំនិះថាដាគឺមានន័យថាជីចំណែកឯចងគូសគឺមានន័យថាលិខិតទីមទីឬក៏ ពាក្យស្នើសុំទាមទារយ៉ងសុជិងយ៉ងសុជិងគឺមានន័យថាវិក្កយបត្រនេយកសនេយកសគឺមានន័យថារបាយការណ៍វេជ្ជសាស្ត្រ គឺជារបាយការណ៍ដែលសរសេររៀបរាប់អំពីគ្រោះថ្នាក់អវ័យមួយដែលចេញដោយគ្រូពេទ្យចិនតាន់សគឺមានន័យថាលិខិតរបាយការណ៍ពិនិត្យសុខភាពឬក៏របាយការណ៍រោគវិនិច្ឆ័យ ភ្យុងវ៉ាន់ប៊ីភ្យុងវ៉ាន់ប៊ីគឺមានន័យថាថ្លៃមន្ទីរពេទ្យគឺសំដៅទៅលើថ្លៃសម្រាប់នៅមន្ទីរពេទ្យឈីរីយ៉ូប៊ីគឺមានន័យថាថ្លៃព្យាបាលចំណែកឯយូយ៉ាងប៊ីគឺមានន័យថាថ្លៃមើលថែទាំ ชูอัพคือยอคือมีในท่าประชนวลกำลังไปได้ชุบสมระพยาบาลจงงือ ชูอัพมีในท่าการชุบสมระปีการเงียคือสำนักตัวเลิกการชุบสมระพยาบาลจงงือ คือยอคือมีในท่าประชนวล คือสำนักตัวเลิกในไปได้ยังชุบสมระพยาบาลจงงือ คือตัวบ้านประชนวลหรือก็ประแค่ธรรมดา ชังเฮโพซังกึมมีในท่าประสำนองปิการะเพียบชังเฮมีในท่าปิการะเพียบโพซังกึมมีในท่าประสำนอง